ជាសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាហើយនេះ Channel យើងខ្ញុំបាននាំរំប្រិមិត្តមកជួបអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថានារីដ៏ស្រស់ស្អាតម្នាក់ប្រកាសចង់ជួយលោកតាដែលជិះកង់ពីកំពង់ចាមទៅបោះប៉ែតបើសិនមានឡានតាក់ស៊ីណាឃើញគាត់ធ្វើដំណើរនៅតាមផ្លូវនោះមេតាជួយដឹកគាត់ផងតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេតាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតកាលពីម្សិលមិញនេះនៅលើបណ្ដាញសង្គម Facebook មានប្រិយមិត្តជាច្រើនបានមានក្តីបារម្ភនិងអាណិតអាសូរជាខ្លាំងចំពោះលោកតាម្នាក់ដែលមានប្រជាពលរដ្ឋបានប្រទះឃើញគាត់ជិះកង់នៅចំណុចស្ពានគីសូណាក្នុងគោលបំណងស្ពោះទៅកាន់ប៉ោយប៉ែតដែលមានរយៈចម្ងាយឆ្ងាយខ្លាំងណាស់ស្ទើរតែមិនគួរឲ្យជឿបើយោងតាមរយៈគណនី Facebook បានមានការរៀបរាប់ឲ្យដឹងថាខ្ញុំបានសាកសួរគាត់ពីទៅ3ម៉ាត់ដែរដោយគាត់ប្រាប់ខ្ញុំថាគាត់ធ្វើដំណើរទៅកាន់ប៉ោយប៉ែតដោយដឹកដើមថ្នាំសម្រាប់ព្យាបាលជំងឺសរសៃឲ្យគេហើយខ្ញុំជិះកង់ចាស់សំទោហើយខ្ញុំជិះតាមក្រោយគាត់ដោយសារឡានម៉ូតូច្រើនខ្លាចគាត់ដួលដោយចៃដន្យងាយនឹងបានជួយកក់គាត់ចៃដន្យអីព្រឹកមិញខ្ញុំភ្លេចលុយនៅផ្ទះគ្មានលុយជាប់ខ្លួនសូម្បី100ទេរឿងបែបនេះខ្ញុំជួបច្រើនរាប់មិនអស់នៅពេលខ្ញុំទៅថតរូបម្ដងហេតុនេះហើយទើបខ្ញុំចង់លក់រូបយកលុយចំណេញបានជួយចាស់ចាស់ក្មេងក្មេងក្រីក្រម្ចាស់ករណីរូបនេះក៏បានបន្តទៀតថាលោកតាអញ្ជើញទៅណាវិញទៅប៉ោយប៉ែតបាទដល់ណាតាប៉ោយប៉ែតឡានគេអត់ដាក់មានតែតាមដំណើរទៅចៅចាយ៉ាងណាមិញក្រោយពីបានឃើញនៅទិដ្ឋភាពដ៏គួរឲ្យអាណិតបែបនេះនារីដ៏ស្រស់ស្អាតម្នាក់ដែលមានគណនី Facebook បានមានការលើកឡើងថាឡានតាក់ស៊ីនៅតាមផ្លូវបើឃើញគាត់ជួយទទួលគាត់ឲ្យជិះផងថ្លៃចំណាយចាំគិតពីខ្ញុំហើយជួយទិញបាយឲ្យគាត់ពិសារផងលេខទូរស័ព្ទទំនាក់ទំនងពេលមកដល់ក្រុងប៉ោយប៉ែតគឺ0694478027ខ្សែទៀត061-977-7-82 ជួយផ្សព្វផ្សាយផងបងប្អូនគ្រប់គ្នាឲ្យឃើញផងចាអត្ថបទព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា